លើខ្លាំងៗបាទអូខេមុននឹងចាប់ដើមកម្មវិធីខ្ញុំបាទសូមប្រកាសកម្មវិធីដូចតទៅកម្មវិធីទី1គឺជាកម្មវិធីប្រឡងប្រណាំងខាងចម្រៀងកម្មវិធីទី2គឺជាការលេងល្បែងកំសាន្តដែលដឹកនាំដោយលោកគ្រូរស្មីនិងការបង្ហាញបាច់រាំដែលដឹកនាំដោយអ្នកគ្រូរចនាអូខេកម្មវិធីទី3គឺជាកម្មវិធីប្រឡងប្រណាំងចម្រៀងផ្ដាច់ព្រ័ត្រកម្មវិធីបន្ទាប់គឺជាការលេងល្បែងការបង្ហាញម៉ូដនិងចាប់រង្វាន់ហើយមានមួយទៀតអានេះពិសេសមកគឺអនភ្លើងទៀតធ្លាប់លឺអត់ហើយប្រឹងតរទៅចូលណាបើអត់ធ្លាប់អត់ស្គាល់ទេអ្នកនឹងបានស្គាល់ថាវាមិនហើយកម្មវិធីនេះគឺដឹកនាំដោយលោកគ្រូសុនអាអូខេកម្មវិធីបន្ទាប់គឺជាកម្មវិធីរំសានការចាប់រង្វាន់និងការបង្កលជាកដោអនុស្សាវរីយ៍ដាក់ live live ហើយកម្មវិធីបញ្ចប់គឺជាការរួមសប្បាយទាំងអស់គ្នាចូលចិត្តអត់បើចូលចិត្តហៅមកអូខេខំខំខំបើចូលចិត្តអត់ភ័យព្រោះផងណាអមីអង្គុយមកកន្លែងនេះណាបាទហើយពិសេសអ្នកសម្រាប់ live live អូខេអឺសូមបញ្ជាក់បន្ថែមទៀតថាការប្រឡងប្រណាំងការរួមយើងមានគណៈកម្មការ3រូបសំខាន់សំខាន់ទី1គឺលោកគ្រូធីរស្មីដែលគាត់មានជំនាញខាងភ្លេងគាត់នឹងដាក់បន្ទូលទៅលើទឹកដបសំឡេងតើបងប្អូនណាដែលគាត់ច្រៀងបានសំឡេងបានល្អអញ្ចឹងគឺអាស្រ័យលើលោកគ្រូធីរស្មីគាត់ជាអ្នកមានឯកទេសសូមតែដែរលោកគ្រូធីរស្មីមើលបាទអឺឈប់ឈប់ឈប់ភ្លេងចាញ់តែស្អាតអីយ៉ាបតថាអូនតែកឆោតអត់ឆោតមួយថ្ងៃហើយក៏ភ័យតូនដែលសម្របសម្រួលផ្លេចតិចចាប់ពត់ឲ្យហត់ប្រាណហើយយន្តសាស្ត្រមិនគន់គេយូរហីណាឲ្យគណៈកម្មការគណៈកម្មការបន្ទាប់គឺជាអ្នកគ្រូរចនាណាជាគ្រូបង្ហាញផ្នែករងហើយគាត់នឹងដាក់បន្ទុកទៅលើសម្លៀកបំពាក់ចង់ដឹងថាបេក្ខជនបេក្ខនារីស្លៀកពាក់តែខ្លួនតែណាដែរតើពួកគាត់អាចតាក់ទាញបន្ទូលរបស់អ្នកកម្មការបានអត់ពួកយើងនៅឃើញទាំងអស់គ្នាអូខេចំណែកឯគណៈកម្មការទី3គឺលោកគ្រូហៀមសុនអាន